អ្នកនរគ្នាថ្ងៃនោះមានអារម្មណ៍ថាសបោភ្ញៀវដូរលុយមែនតើតំតអ្នកលោកមកថតវីដេអូ1ម៉ោងឥឡូវភ្ញៀវដូរលុយទៀតហើយអ្នកនរគ្នាយប់ម៉ោង11 10 7 11អ្នកខ្ញុំនៅទទួលដូរធម្មតាណាមក11 12ក៏នៅដូរជូនដែរនេះគាត់ chat មក Hi B ខ្ញុំដាក់ Alipay អញ្ចឹងចាំមើលខ្ញុំ respond ភ្ញៀវខ្ញុំណាអ្នកនរគ្នាចាសួស្តីអូនដូរបានទៅចាំអូនពេលដុល្លារមកចាំមក pay លើចិនជូនដូចរត់ដងណាអរគុណច្រើនអូននេះអ្នកនរគ្នាគាត់មកចាស់ខ្ញុំគាត់ដូរលុយចិននឹងខ្ញុំច្រើនដងហើយអ្នកទាំងអស់គ្នានិយាយទៅដូរមែនតើណា Chill Shop គឺបងអូនត្រូវការដូរលុយចិនអីដូរដោយទំនុកចិត្តនិងសុវត្ថិភាពបាននិយាយទៅគាត់ពេលដុល្លារមក Chill Shop ខ្ញុំពេលលុយចិនជូនតែប៉ុណ្្នឹងហើយសម្រាប់បងអូនត្រូវការដូរលុយចិនយកដុល្លារវិញអីក៏អាចដូរជាមួយនឹងខាង Chill Shop បានដែរណាទទួលដូរដូចគ្នាណាបងអូនចឹងសម្រាប់បងអូនចង់ដូរអីគឺអាច contact មក Chill Shop បានអ្នកគ្នាស្គាល់ខ្ញុំហើយមែនអត់ អ្នកគ្នាស្គាល់ខ្ញុំហើយអ្នកគឺសៅមកខ្ញុំຕົកមកក្នុងវីដេអូហ្នឹងសុទ្ធតែមុខខ្ញុំហើយនឹងសលេងខ្ញុំនិយាយទៅពេលមកជាមួយខ្ញុំគឺសលេងអ្នកលក់បែបហ្នឹងមុខបែបហ្នឹងណាអ្នកនរគ្នាអើយនិយាយទៅអ្នកលក់នេះតបភ្ញៀវគឺតប cute ហ្មងបើឲ្យតបបែប professional គឺខ្ញុំអត់ចេះតបខ្ញុំចេះតែតបបែប cute cute ចឹងចាត់ទុកដូចទៅតបសង្សារចឹងរៀនតបលេងៗទៅខ្ញុំទៅតបសង្សារបែប cute អីបានគេស្រឡាញ់បានយូរអ្នកនរគ្នាមែនចាគេស្រឡាញ់បានយូរស្រឡាញ់បានយូរយូរ មានជាការចង់ឲ្យគេស្រឡាញ់ឲ្យបានយូរយូរ មិនតែសឲ្យសង្សារស្រឡាញ់យូរយូរឯងចង់ឲ្យភ្ញៀវស្រឡាញ់អ្នកលក់ឲ្យបានយូរយូរដូចគ្នាអ្នកលក់ក៏ស្រឡាញ់មួយមួយយូរយូរដូចគ្នាអូយមានជាការភ្ញៀវ chat មកម៉ោង10:44អ្នកលក់តបម៉ោង10:45ឥឡូវមានជាការភ្ញៀវអត់ចូលមើលតិចភ្ញៀវអត់ចិត្តទៅប៉ណ្ណឹងណាឥឡូវភ្ញៀវ page ខងអីផងនេះបានបងបងក៏ជួយតប chat ខ្លះទៅរៀងលឿនតិចចឹងអរគុណបងអូនផងមែនតើនៅតែតែគ្រប់គ្រងសេវាខាង Chill Shop ទៅសេវាមានតែពីរជួយកំងបានបិចិនមួយហើយនឹងដូរលុយមួយហើយជួយកំងបានបិចិនហ្នឹងគឺយើងកំង4 app មាន Taobao គ្នាត1483 CD បងអូនចង់កំងពី app មួយណាក៏បានដែរណានិយាយទៅវីដេអូហ្នឹងអ្នកគ្នាប្រហែលជាឃើញខ្ញុំពាក់ឈុនដែរណាចាថតវីដេអូថ្ងៃតែមួយហ្នឹងឈុតនោះមិនបានទៅដូរទៅណាទៅណីទេគឺគម្រោងថតតែវីដេអូ unboxing អីវ៉ាន់ទេតែបើដល់ពេលមានភ្ញៀវក៏ដូរលុយក៏អីទៀតទៅនៅឃើញថតវីដេអូដូរលុយអីហើយមកទៅក៏លោកបងអូនចង់ដូរលុយចិនអីទៀតចឹងទៅក៏ឈុតនឹងអីនឹងទាំងអស់ក៏ដែរហើយមិញតម្លាក់សក់រៀងក្តៅពេកចឹងជោគសក់អ្នកនរគ្នារៀបទៅ unboxing មកតាស្អាតដល់អ្នកនរគ្នាតាគៀបហ្នឹងតាគៀបអ្នកលក់ទៅ unboxing ហើយបាទនេះខ្សែដៃទៅ unboxing នេះបានមកប្រអប់អូននិយាយដូរលុយទៅចូលដល់អ្នកដល់ណីទៅនេះអប់អប់អ្នកនរគ្នាវិស្អាតណាស់ពាក់ទៀតខ្ញុំចូលចិត្តណាស់អ្នកគ្នាត្បូងគុជគុជគុជអញ្ចឹងនេះទុកដាក់គ្រឿងអលង្ការគ្រឿងមាសទុកដាក់គ្រឿងមាសអ្នកទាំងអស់គ្នាតែហងៃមានមាសទេមានតែកន្លែងបើកមកនេះពណ៌មាសតែមិនមែនមាសទេហើយមាននិយាយទៅនេះសុទ្ធតែគ្រឿងគុជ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 ស្រឡាញ់បែបគុជគុជខ្សែកនេះក៏របៀបគុជគុជកវលគុជគុជដែរអ្នកទាំងអស់គ្នាសំបីតារូបអ្នកលក់អានេះក៏គុជគុជដែរនិយាយទៅជីវិតនេះងាប់រស់នឹងគុជនឹងឯងអូអ្នកទាំងអស់គ្នាខ្ញុំថតរឿងសេវាដល់លុយសុកសុកមិនមើលអានមកស្អីវ៉ាន់ទៀតហើយអូយ៉ាមកអ្នកលក់និយាយទៅបងអូនណាមិនមែនមានតែសេវាជួយទិញណាកុំភ្លេចអ្នកលក់មានសេវាដូរលុយចិនដែរណាបងអូនដែលចេះទិញហើយត្រូវការដូរលុយចិនអីក៏អាច contact មកខាង Chill Shop បានដូចគ្នាណាអរគុណបង bye bye.